ស្វាគមន៍មកកាន់កម្មវិធីសើខាត់ស៊ីនអញ្ចឹងជិះមកចឹងថ្ងៃនេះហើយស្អីនឹងគេនៅលើក្បាលអត់ចេះមើលអូខេហ្នឹងមិនធ្វើច្រកចឹងធ្វើច្រកចឹងមួអាហើយរតនាផ្លេយកម្មវិធីរបស់យើងឯហ្នឹងគឺចង់និយាយអំពីមួហើយមានមួពាក់នៅអត់បានយកមកហងណែសោមួមួយទៀតពាក់ខ្ញុំហ៎ចាអរគុណលេងយូហើយមកពាក់ឲ្យសំជាយុវជនខ្មែរតិចមើលហើយដាក់គេថាខ្ញុំកូរ៉េនេះខ្មែរគេពាក់ចឹងអុយភ្នាក់ពីសបិនកាលណាចាំប្រាប់ខ្ញុំវិញហើយសម្រាប់កម្មវិធីរបស់យើងថ្ងៃនេះទស្សនិកជនមួយចំនួនប្រហែលជាគិតថាអូយយើងបង្ហាញពី style ដែរ mode style ដែរចាស់ចាស់ក៏ប៉ុន្តែបន្តិចទៀតនេះយើងនឹងជម្រាបជូននៅថាតាអ្វីដែលជា style មួយនៅពេលបច្ចុប្បន្ននេះហើយរតនាមួយដែលនាងខ្ញុំពាក់នេះគឺស្នាដៃកូនខ្មែរប៉ិតប៉ិតតែដៃចាធ្វើដៃហត់ណាស់នៅបានមួយមួយជីគាត់គិតមើលទៅញើសឈាមចាញើសឈាមគេចាកំឡាំងកំឡាំងញើសឈាមគេហើយបើតែពិសេសជាងនេះទៅទៀតនោះជីថ្មីបត់តែក្នុងពិភពរបស់យើងគឺមានមួយជាច្រើនក៏ប៉ុន្តែនៅមានមួយចំនួនដែលកំពុងស្ថិតនៅក្នុង fashion world ដូច្នេះអីឥឡូវនេះយើងសន្និាគ្នាជីបន្តនៅវគ្គក្រោយយើងសូមទស្សនាវីដេអូមួយសិនណាWhen I throw a stack before it hit the ground, she throw it back. When I make it rain, that's chump change that paid for the 26 on my range. Range, range, drive, drive, take the wheel while I roll the slide. Climb over to the passenger side and freeze. And once again it's on. She take a picture with a camera phone. Playing, she not coming home. And if I'm on a screen saver, that let me later we gone. If I let her take a picture, she don't know.Look at my face, look at my car, look at my waist and look at my scars. Look out the window, see where we are. Get my Phantom, get my Rover banging. Dior, it's a thug and a gentleman. She never rolled in the car with the suicide. Girl, when they see you and I, they commit suicide. All of them on my girl. She pretty and thick and fine. Homie, don't mess with mine. Doing so with suicide. She call me Jay, I call her B. We getting married.To the streets, I'm chasing money, she chasing me. I'm right where I wanna be, with the beat on my Bentley, the horse on my Lambo, crown on my Cadillac, chest on my Air Max. Haters, better fall back, before I put some in your ball cap. That's my chick, I got her back like a bra strap. Cause she fine and she cute, she thinks she all that, and she all that. That's my girl, that's my world. And once again it's on, she take a picture with aShe not coming home. And if I'm on a screen saver, let me later we gone. If I let her take a picture, she on the road with me. If I let her take a picture, she on the road with me. If I let her take a picture, she on the road with me. On the road with me. On the road with me. Can you take a picture here? Can you take a picture? We've been waiting all night just to take a picture with you. Can you take a picture here?Grab your wheel, take control, and let your hair blow inside my Lambo. Pull out your phone, picture that. Take it home, let your man know I'm hitting that. When I'm hitting that, she send it back. She drop it low, we about to blow. Me and N-E-Y-O, yo, girl, no. She's so Ciara, so Eve, so Mariah, so B. She's so Trina, I'm R. Kelly. She remind me of my Goldies. I'm Cooley High, I'm Coach G. She a 34D, I'm so pleased. I'm so, so deaf, she's so Janet. I'm JD, and she fold me in the H2. We fold deep through the NYC off no sleep.I hate to drive, but I break it wide when I'm riding with my show deep. I kidnap and never take her home. Riding off banging Neo, sitting on chrome in that Maserati. See the paparazzi, they... And when she go, come. She take a picture with a camera phone. Playing, she not coming home. She coming home. If I'm on a screensaver, that mean later we gone. If I let her take a picture, she's on the road.តែបានទស្សនាបទជាមួយបទគឺមានអារម្មណ៍ថារឿងរំរឿងសោះថ្លៃរំភើយមិនតែពីនាងខ្ញុំបានស្ដាប់បទចម្រៀងអូជីដែរពីរស់នាងខ្ញុំក៏បានឃើញនៅវងភ័ក្ររបស់រតនាគឺមុខដ៏សែនចាស់
គេខ្ញុំអូយអូយអូយខ្ញុំសុំតោះខ្ញុំចាស់តែនិយាយត្រង់ត្រង់ពេកទៀតហើយចាចាអូខេអត់អីទេចឹងក្បាលសារកុំប្រអាប់លោកម្ចាស់ហើយជីជីសួរយើងកាក់ងើយយើងវិញចាហានិយាយតាមត្រង់ហ្នឹងនៅលើភពលោករបស់យើងគ្មានណាគេដឹងថាមួកទៅបានបង្កើតឡើងទៅពេលណានៅថ្ងៃណានៅឆ្នាំណាត្រូវឯងគឺមានតែបរិសម្នាក់ឯងដែលដឹងណាគេទៅគំថាខ្ញុំហ៎អើយគ្មានផ្លូវទេចឹងហ៎គឺមានបរិះម្នាក់ដែលជាជនជាតិក្រិចគាត់ជាអ្នកគូកំនូកាលពី27ឆ្នាំមុនគ្រិស្តសករាជគាត់សង្កេតឃើញនៅលើក្បាលរបស់គាត់ហ្នឹងគឺមានវត្ថុឲ្យវាអីមួយម្យ៉ាងហ៎បាទដូចជាមួកអញ្ចឹងចា៎ហើយឥឡូវនេះមួកគឺខ្ល้ายជាទីពេញនិយមសម្រាប់បច្ចុប្បន្ននេះហើយក៏មានមួកជាឆាននៅជុំវិញពិភពលោកហើយមួកក៏ជាចំណុចសំខាន់មួយនៅក្នុង fashion ផងដែរបាទដោយអាទស្សនវិជ្ជាបានដឹងស្រាប់ហើយគឺមានមួកមួយដែលមានឈ្មោះថា New Era ដែលជាការពេញនិយមសម្រាប់ពីមុនច្រើនឆ្នាំមកនៅសហរដ្ឋអាមេរិកជាការពេញនិយមសម្រាប់អ្នកលេងបាល់ baseball ប៉ុន្តែឥឡូវមកដល់នាពេលបច្ចុប្បន្ននេះការពេញនិយមលើសលប់ទៀតចំពោះតារាចម្រៀង Hip Hop អ្នកអាមួកស្គាល់មួកហ្នឹងហ៎ជីអមួកហ្នឹងមួកធំធំដល់ចេះដែរក៏ប៉ុន្តែធំធំជាងធំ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 ហ្នឹងហើយតែមិនថាចំពោះមុខហ្នឹងគឺមិនមែនតែសម្រាប់អ្នកតារា hip hop ឯងគឺចំពោះយើងក៏អាចពាក់បានដែរហ្នឹងហើយក៏ប៉ុន្តែខាងផ្នែកនារីនារីវិញគឺរតនាគឺគេអត់ចំណង់ channel ចិត្តពាក់ជាមួយនឹងមួកធំធំអញ្ចឹងឯងគឺគេចូលចិត្តពាក់ជាមួយនឹងមួកទូចទូចសម្រាប់ដាក់លើក្បាលនៅកន្លែងសក់យើងហ្នឹងហើយហ្នឹងហើយដូចដាក់ទឹកមុនជីពាក់ជីជីណាជីជីនេះអូចុះហើយសម្រាប់មួកទូចទូចហ្នឹងគឺជា style ចុងក្រោយបំផុតនៅប្រទេសកូរ៉េហើយឥឡូវនេះក៏បានឈានចូលមកដល់ប្រទេសកម្ពុជាយើងហើយឃើញថាមិនបាទយូរវិញយើងមើលសំណួរណាចូលចិត្តតុបតែងខ្លួនជាមួយនឹងមួកហ្នឹងមែនតើអញ្ចឹងគឺថាឈុតឈុតដូចដូចការ៉េហ្មងហ្នឹងហើយដូចអូយអញ្ចឹងជីធ្វើអញ្ចឹងជីកាត់ការ៉េដែរអញ្ចឹងហ្នឹងហើយការ៉េអាការ៉េហ្នឹងមែនការ៉េ4ជ្រុងហ្នឹងមែនអរគុណច្រើនអូខេតាមធម្មតាគឺស្អីស្អាតគឺនៅតែស្អីអូយចូលក្នុងចរាយន្តចិច្ចខ្លួនឯងហ្នឹងច្បាស់ណាកញ្ចក់ទឹក